ជំរាបសួរពុកម៉ែបងប្អូនខ្ញុំឯងពេទ្យធ្លាក់ថ្ងៃនេះទៅមើលអ្នកជំនឿពីអាតនសិតទៀតហើយខ្ញុំអើយកាលខ្ញុំនៅរៀនពេទ្យគ្រូហើយឈ្មោះខ្ញុំផ្លេតខ្ញុំភ្ញាក់ចាប់ព្រីភ្លើងហើយភ្លើងឆុងខ្ញុំត្រៀតមុងខ្ញុំឡើងខ្មៅអ៊ីតសងលាបាកំត្រើងខ្ញុំខឹងខ្លាំងណាស់រៀនទាំងពេទ្យទាំងភ្លើងខ្ញុំខឹងខ្លាំងណាស់រៀនទាំងពេទ្យទាំងភ្លើងក្រមុំភូមិយើងហៅខ្ញុំចាក់តរហូនគេហៅខ្ញុំពេទ្យធ្លាក់មីតខ្ញុំធំដូចយ៉ាតែមុខខ្ញុំមុខស្លងពេលខ្ញុំដើរចាក់ថ្នាំការបុកខ្ញុំប្រចាំមានមជុលធំមជុលតូចព្រមទាំងដងកាប់ទល់វីស្រួយស្រួយព្រមទាំងដងកាប់ទល់វីស្រួយស្រួយពេលចាំងថ្នាំរួចអាចហ្វ្រីតភ្លើងអើយពេលខ្ញុំទូភ្លើងពេលចាក់លឺញេនាងឯងកុំស្រែកឈឺមិនយូរទេចាក់ឲ្យដកភ្លើងស្រួលខ្លួនដូចគេនាងអានាងពេលជាគ្រប់គ្នាពេលខ្ញុំគ្មានទុំនេថ្ងៃនេះចាក់នាងសេតភ្លើងទាំងពូដេជាងទៅមើលមីងនៅឯម្ដុំផ្សារលើក្បែរផ្ទះអ៊ំអឹបសេទៅជួបនាងអាក្រោយទាំងអាអ៊ីទៅជួបនាងអាក្រោយទាំងអាអ៊ីកាលងារវូវីចាក់តអាដល់សិនកាលខ្ញុំនៅរៀនពេទ្យគ្រូហើយឈ្មោះខ្ញុំផ្លេតខ្ញុំភ្ញាក់ចាប់ព្រីភ្លើងហើយភ្លើងឆុងខ្ញុំត្រៀតមុងខ្ញុំឡើងខ្មៅអ៊ីតសងលាបាកំត្រើងខ្ញុំខឹងខ្លាំងណាស់រៀនទាំងពេទ្យទាំងភ្លើងខ្ញុំខឹងខ្លាំងណាស់រៀនទាំងពេទ្យទាំងភ្លើងក្រមុំភូមិយើងហៅខ្ញុំចាក់តរហូនគេហៅខ្ញុំពេទ្យធ្លាក់មីតខ្ញុំធំដូចយ៉ាតែមុខខ្ញុំមុខស្លងពេលខ្ញុំដើរចាក់ថ្នាំការបុកខ្ញុំប្រចាំមានមជុលធំមជុលតូចព្រមទាំងដងកាប់ទល់វីស្រួយស្រួយព្រមទាំងដងកាប់ទល់វីស្រួយស្រួយពេលចាំងថ្នាំរួចអាចហ្វ្រីតភ្លើងអើយពេលខ្ញុំទូភ្លើងពេលចាក់លឺញេនាងឯងកុំស្រែកឈឺមិនយូរទេចាក់ឲ្យដកភ្លើងស្រួលខ្លួនដូចគេនាងអានាងពេលជាគ្រប់គ្នាពេលខ្ញុំគ្មានទុំនេថ្ងៃនេះចាក់នាងសេតភ្លើងទាំងពូដេជាងទៅមើលមីងនៅឯម្ដុំផ្សារលើក្បែរផ្ទះអ៊ំអឹបសេទៅជួបនាងអាក្រោយ